ក្នុងហ្គេមទី2ឲ្យមានការផ្លាស់ប្ដូរដែរទេមានតែស្វាគមន៍អ្នកនរនេះមកកាន់ជាមួយនឹង The Land of Dawn នៃ Queen Legend រដូវកាលទី2វគ្គ Playoff ថ្ងៃទី2របស់យើងមកដែរអូមានមានបាត់អត់បាត់ទេមកវ៉ាន់ពេលវេលាដែរម្ដងបាទកលេមិនដូចមិនបាន2បានល្បែពាក់ក៏ដែរចាំមកតទី1នេះក៏អាចយកល្បែ4បានអត់2កលេព្រោះមិនដូចមិនបាន2 3រោបាទអូមាននេះអត់មាន rotation ទេ Yes បាទព្រោះកតោតលបឿន clear lane របស់កតោតមានតាមអាទី1ឆិចបន្តិចហើយនឹង Garrison បន្លាស់មួយអត់មានតាណាទេ hero លៀបទៅលៀបទៅនិយាយទៅហ្គេមនេះគាត់ hold ទៅដល់ late game មិនស្រួលលេងខាង Evil Eye អញ្ចឹង3 lane ហ្នឹងលេងខ្លួនឯងទៅគឺ lane jungle EXP ក៏ដូចជា lane go lane ចំណែកសៃណាគឺនៅតែយក Garrison បន្លាស់ទៅលើ hero លេងយកបន្លាស់តែបាទកັບតាក់ប៉មួយវាយជាមួយនឹង Claim អត់បញ្ហាទេបាទដាក់ទី2ដើម្បីដកថយផងដែរ early game ទៅជាចង់វាយគ្នាប្រហែលទេមើលទៅបាទសម្រាប់2 team នេះត្រាស់ late game ដូចគ្នាបើ Galaxy គាត់អាចនឹងលេងយក objective control objective snowball អញ្ចឹងណាតែបើសិនជាភាគរយថា team fight គៀបសងខាងអីហ្មងដូចប្រហែលដូចបាក់គៀបសម្រាប់ game នេះបាទយ៉ាងឥឡូវឃើញថានាទីដំបូងមានសភាពការស្ងប់ស្ងាត់បាទអូទី mini cat វាយឬមិនវាយកាត់ណាបែបឃើញសៃណាអីយ៉ាបោះទុកតាណាដែរ mini cat អើយអញចំមិនមើល mini cat បោះទុកទៅលើសៃណាយើងតំណងជាងមិនចឹងអាហ្នឹងអូតូឯងក៏គេបាត់ចាច់អូតូហ្នឹងមើលទៅអូតូគេថោតូដល់ឈាមតិចឥឡូវនិយាយការពារមួយចុះគេបិទកុំឲ្យមែនតែគេបញ្ចេញ damage អូ style rock រៀនតាម ice rock ខាងក្រៅមានការវាយលើ Uranus របស់ Yumi អត់មាន Purify ទេ Yumi flicker ឬ flicker បាត់តែណាមិនមិនសៃណាលោតចាំលោតអត់តែវិញដូចនេះប៉ុន្តែគេដេញកាប់យកតាមដល់ជាមួយ mini cat retrieve user ដល់មិនដេញវាយតែ first lot ក៏ចូលលើ link នេះប៉ុន្តែ link ធ្វើជា front line link ដេញវាយទាំងអស់យកតាមដល់ជាមួយនឹង link វាយខ្ទេចវាយទីបិទ front line បិទទាំង damage បិទទាំង Uranus អត់ឲ្យចូល team fight ដូចគ្នាបាទនិយាយថាអ្នកដែលឈរ time លបាយបាក់ time ណាព្រោះតែសារអ្នកដែលបើមកគេជា Kashima ដែរពេលតែគេច្បាស់ថា team fight ការជន់បានអានេះគឺមកជា hero cover ហើយមិន link នៅ soft flick ទៀតលូណាមានការហុកចាំលើ UC បាទ game កំពុង mid rotation បានហើយ fail early ទៀតគេនឹងក្រុម map យកទាំងអស់បណ្ដោយនេះតែពេលមានខ្សែ damage ចឹងសំសួរគេចូលចាំងកល2នាទីលេខ3មកគេកន្លះបាត់ហើយគេលួចទូចបាត់ហើយបាទកន្លះចាប់ទូចអេ Golan រូបពីចង់បាត់ lane អូបាញ់ដល់តែ stack បាទរៀងធ្ងន់តិចបាទ game នេះរងចាំទៅដល់ late game មើលមាន late game ឬក៏មិនមាន late game បាទ PVI Serenity បាទចាំងកលដល់ farm ពេញណាស់តាំងតែកលឹមយកឈឺល្បែ3ទេលោតចាប់ចេះនេះចាច់ធ្វើ file មួយកັບសាក់បងក៏អត់ចាប់ចេះនេះដែរដេញឈ្មោះឬមិនឈ្មោះមិនឈ្មោះកើតនោះទេបាទលេងមកដល់ចាំមើលលេងបើសិនជាកបោលោត flicker មកបោះគាត់ក៏តំណងបាទតែមិនអត់ទាំងចាយ flick មកនឹងណៃក៏តែសារគេថយអត់ផុតបើគេថយផុតមកសោះ flick មែនទេបាទនិយាយយ៉ាងលេងនៅពេលដែលយើងថ្លឹងវាបានជា zoner អូសបាយបាយយកមកបាទសបាយជាមួយនឹង DJ សោះថ្មភក់បាទញ៉ាច់2 stackខាងលើ2-1ចូលមកហូបបារូប៊ីទៅនេះអត់មាន purify ណា Kelsey លេងដូចនៅយូពេកអញអាយ៉ាបលែងឡែនចោលគៀប goal lane វាយយកដល់ជាមួយនឹងកលឹមសអត់មែនលោតចូលតែណាមិនជាមួយនឹងកាស៊ីម៉ានៅចិត្តនោះ5នាក់គេដកថយដែរបាត់ទៅហើយជាមួយនឹង Galaxy ចំដូចខាតចូលប្រៃហើយដូចយ៉ាងដូចខាតតែយើងដែល summit នេះរថែដល់ការចូលប្រៃហើយ game នេះគឺគេនឹងលួចអ្វីដែលគេលួចបាននេះគ្នាបាទតែខ្ញុំគិតថាខាតដោយសារតែ link មិញក៏បាន clear ខាងក្រោមមកវិញទៀតហើយការ rotation ទៅ goal lane អត់ចំណេញទៀតធ្វើអត់កើតបាទខ្ញុំអត់រំពឹងថា link មកទេនិយាយទៅចាំងកលគេផ្គុំមួយរោមនឹងមិតទៅគេលេងលើមួយ goal លេងក្រោមអីឥឡូវចង់និយាយថាចេះការ communicate របស់គាត់គឺដាក់សម្ពាធទៅលើ Kelsey កុំឲ្យ farm ចេញតែការដាក់សម្ពាធរបស់គាត់ហ្នឹងវាអត់ជោគជ័យចង់ដាក់បន្តិចចង់ថយបន្តិចអកស្រើអញ្ចឹងដល់ពេលយើងសម្រាប់ចាក់ច្បាស់អញ្ចឹងវាអត់ចំណេញប៉ុន្តែនៅពេលដែលគេ snowball 4អញ្ចឹងត្រូវមានម្នាក់ដើរ clear 3 lane របស់ខ្លួនឯង lane mid និង lane ដែលចោល EXP ជាទូទៅគឺ kill EXP ឥឡូវ EXP បោះចោលបាទ EXP មាននាងពងវាយគ្នាបាទតថលយកតែម្ដងពី Galaxy Phoenix អត់តមាន damage ដូចគ្នាជាមួយនឹង Kelsey ចាំមើលបើប្រណេតព្រះដេញចាប់យកតែម្ដងជាមួយនឹងការចាប់តែចង់សៃណាបុកសៃណាយកតែម្ដងបាត់បង់ជីវិតបាទមានការលុត cover គ្នាជាមួយនឹងកលឹមតៃហើយដល់យីពេលហុកចំពីរពីលូណាដេញវាយលើ Yumi flicker ដល់តើកលឹមជាអ្នកតបអញនឹងបាត់បង់3 hero បាទហើយពី Evil Eye វាយទៅដល់ Kelsey បន្តទៀត flicker ដើម្បីដល់ថយចូលទីទុយតែណាមិនជាមួយ Luna សបដៃ Luna អញនឹងបានមួយខៀតទៅលើ Luna តែលីង comeback team fight វាយជាមួយយ៉ាងណាបាត់បង់3ដូនឹង1តែថតមានការយកពី mini cat ក៏ដូចជា T1 mid lane ក៏បានយកពី chain នេះមានការលោតតែចុច purify មួយលោត element មិនចេញដូចគ្នាជាមួយនឹងសៃណាបាទ
Và ta này Star thì mấy early game thì bạn bị bên lái á. Có thể sustain mà tên early game nó có mỗi cầm liệt này can nó một goal cái chạy expert cho bạn là Symphony ngay pick. បាទ 5 នាទី 3k កន្លះបាទច្រើនគួរសម បាទតែបាត់ Master ទីមេវាជារឿងមួយណា Time Master Rotation ទៀត Mid នេះមិនអាចដើរចោល Mid បានទៀតដល់ពេលចឹងឥឡូវ lane ណាគេវាយគឺបានយកបងព្រោះ Mid គេ clear lane តែ plan គេ ទោះមិនក៏គេអត់ចោល player ហ្នឹងដែរបាទឥឡូវត្រឡប់មក team fight យើងវិញតិចទៀតខ្ញុំនិយាយដើមទៀតបាទ Luna ទីវ៉ានៅខាងក្រោមមានការយកដូចគ្នាផងដែរ6នាទីការនាំមក 4k goal ការដាក់សម្ពាធពីខាង Galaxy Phoenix ល្អយកតែមែនតើជាមួយនឹង game នេះគឺមិនអោយជាមួយនឹង Cassie បានដកដង្ហើមនោះទេតែស្ដែងយើងឃើញ Cassie តំត level 7ដូចគ្នាបាទចឹងរៀងពិបាកសម្រាប់គាត់ហើយអាចនឹងស្ទើរ stack ដូចគ្នា Game នេះសម្រាប់ខាង Galaxy Phoenix early game មុន objective គាត់អាចយកតែ4នាក់ team fight ទៅហើយម្នាក់ទៀតដើរតែ ព្រះក៏មានការបើក T1 Club Land កំសាក់បោមួយលេងចាប់ជាប់3 robot បាយយកតែនៅជាមួយនឹង mini cat កបោទុកបានបោក2 robot ជាមួយ UC ក៏ដូចជា Cassie ដេញបាយជាមួយ Kasima តែអត់មានជាមួយនឹង Man Image ទេចុច spell ជាមួយបើក ultimate តាំងយកតែមែនតែជាមួយ Kasima តែយ៉ាងណាមិញជាមួយនឹងការបាត់បង់3 robot តទៀតនៅក្នុងបណ្ដាគេវាយជាមួយនឹង Yumi បន្តទៀតនៅក្នុង T2 យកតែម្ដង Yumi អាចជាមួយនឹង whole team fight នេះ reset តែ lit 5k បាត់បង់2 hero 3 hero 2 Evil Eye បាទ តែ span មក link surprise មិញគេ combo គ្នាមួយ mini cat បោះទុកមកល្អល្អ Shakalaka បាទលេងគេគាត់ណា player រីនេះគ្នាចាប់ម្ដង3ចុះតែបងចាប់បេះដូងបរោះស្មោះកន្លែងនេះគាត់ចុច spell ជាមួយវាយលេងដាច់ បាទមាន damage អត់មាន damage ទេ late game ណាស់លោកអើយត្រាស់មកនេះបាទនេះបើចង់លេងលោកតាគាត់ sustain early game បានល្អបាន mid game គាត់អាចមាន damage វាយតដៃទៅលើខាងខ្ញុំ Galaxy Phoenix បាទតែឥឡូវ mid game sustain អត់ចាញ់មកណា 5k បាត់ហើយណាបាទ game នេះ late game 2ទី1មួយបោកវាយ Yumi អត់តាន់ទេ flicker ដកថយបាត់ហើយ Yumi អឡូវ បាទ ultimate របស់ Jenny យើងយឺនតិចបាទបើបាញ់មុនហ្នឹងឯងទឹកដាច់ដូចគ្នាចាំមើលតើ Galaxy គាត់ចង់លេងលឿនអត់បើ game នេះគាត់ចង់លេងលឿនមកថតទី3ហ្នឹងប្រឡែងចាំយក lot យកមក8នាទីព្រោះខុសគ្នា1នាទីបាទនេះមិនសិនជាគាត់ចង់ snowball លៀមសៀលបែកឬបែករុញគេអត់បែកសៀលទេបាទជាមួយនឹងលីងបាទអូគេអត់យក lot ទេថតថងគេ free គេចាំយក lot មកតែព្រះក៏មានការបើកអាយុស៊ីកັບសាក់ប៉ោងអត់ចំទេតែយ៉ាងណាមិញជាមួយ T2 នៅផ្លូវ mid lane ក៏មានការយកដូចគ្នាពី Galaxy Phoenix Kelsey បាញ់គេមិនឈឺដូចគ្នាឃើញតែស្ដែងបាញ់អត់ឈឺទេបាទមួយភ័យអត់មានមួយទៅការតែ lot មកតែបាច់វាយអត់ថតទី3ទេគេលិចច្រើនណាធម្មតាគេលិចច្រើនណាមួយគេអត់វាយថតដើម្បីឲ្យ lot នឹង delay 1នាទីទៀតទេដើម្បីឲ្យវាឲ្យដកខាតទេអញ្ចឹងគេចាំយកមកចំណេញ1នាទីទៀតសម្រាប់គេ7នាទីហើយ Kelsey តែមិនចាញ់ Sky Piercer ទេបាទតែរក stake ណាឃើញល្អហ្គេមនេះបាទឡូយខ្លាំងណាស់គេ load មកដែរចឹងអ្នកគ្នាមិនភ្លេចជាមួយនឹងមេក្តាក្តាទស្សនាការប្រកួតយ៉ាងត្រជាក់ចិត្តត្រជាក់ស្រេបជាមួយនឹង Express Style យ៉ាងរស់រវើក Express Yourself vớiរជាតិ Strawberry ក៏ដូចជារជាតិ Super Melon ដែលជារជាតិត្រសក់បាទព្រះបាញ់ជាប់បាត់ហើយជាមួយនឹង Channel អាយុស៊ីអត់ចំណាយ flicker ទេអាយុស៊ីបាត់បង់ជីវិតតែកន្លែងនេះគឺដូចជាមិនសូវជាខាតប្រមាណដែរសម្រាប់គាត់តែបាយជាមួយនឹង Seal គេដកយកជាមួយនឹង Lot តែយ៉ាងណាមិញជាមួយនឹងការ trade បាន T1 មកវិញដូចគ្នាពី Kelsey បាទវាយសទឹកថតថលឲ្យការទៅ Lot ទៀតនេះបាទក្នុង Fast Fury 5គឺប្លន់មកកន្លែងដើម្បីឲ្យគេយកលុយទៅដាក់ដុំអូអាទូលុយនឹងមកឡូវកោអូកាត់ផ្លូវកាត់ស្ពានយកក្នុងរឿងសើមកែតគេប្រឡែងត្រីទូចដើម្បីទូចយកន័យធំយេអីប្រឡែងត្រីទូចទូចយកត្រីធំច្រឡំទូចយកនុយធំបាទចឹង8នាទី10ដល់7ក៏ផ្លេចដែរជាមួយនឹងចង់ញ៉ាំនំក៏ផ្លេចនំកាក់ Hi Hello មាន5រសជាតិញ៉ាំឆ្ងាញ់ជាប់មាត់ជាប់ចិត្តទាំងគុណភាពនិងសុខភាពហើយចប់បញ៉ាំនំអីក៏ដូចផឹក Express យើងមិនសាកអង្គុយកៅអី Queen Legend មួយទៀតមកមិនលយអីបាទជាមួយនឹងកៅអី Privy Every Victory Start with Comfort បាទ9នាទីហើយបាទលេខច្រើនណាស់ 8k 8k ត្រឹម lot ទី1តែយ៉ាងណាមិញជាមួយនឹង Turret ខាងលើបាយ Seal ទេណាចាំមើលមើលអាចនឹង defend ជាប់ដែរទេពី Evil Eye Serenity Luna Soft Sticker បាទអាចគេ surprise អាចគេ surprise all in ជាមួយ lot យកតែម្ដង Turret នៅផ្លូវ mid lane ក៏មានការបែក Shield ដូចគ្នា Mini Cat ប៉និតព្រះក៏មានការបើកឃើញ3 4 hero map ឃើញទាំងអស់យកតែម្ដងមានការបូកឬមួយក៏យ៉ាងណាបាញ់ ultimate ជាមួយនឹង Jenny អត់ជាប់ទេតែណាមិញជាមួយ T3 ក៏បានបាត់បង់ដូចគ្នាប៉ុន្តែ lot បន្តមានការ clear ទេលៀមជាមួយនឹង Kasima បុកជាប់ជាមួយនឹង UC Flicker ដល់ថយកំសាក់ប៉ោមួយតែ Mini Mage វាយគេទេអត់ Mini Mage ទេលីងចាប់ជាប់ជាមួយនឹង UC វាយយកតែមកជាមួយនឹងកន្លែងនេះដេញវាយដល់ best ដេញវាយដល់មក best សតតឡា woman តែម្ដង Kasima out ក៏ដូចជាចេញជំនះ2 0 គឺបានទៅលើ Galaxy Phoenix បាត់គាត់ជាមួយនឹង Trip